ខ្លាធំដែលអ្នកស្រុកខ្ញុំហៅថាខ្លាដំបង តែងតែធ្វើឲ្យអ្នកផងខ្លាចរអា ដោយសារតែវាមានរូបរាងសង្ហា មុខមាត់មានអំណាចអស្ចារ្យ អាចវាយប្រហារសត្វឬមនុស្សបានយ៉ាងងាយ ដោយសារវាមិនសូវរួសរាយ ទើបធ្វើឲ្យខ្ញុំនឹងចង់ដឹងថាអាសត្វខ្លាធំនឹងវាមានដើមកំណើតមកពីណាខ្ញុំក៏បានសួរទៅម្ដាយខ្ញុំ ម្ដាយខ្ញុំក៏និយាយថាជាតិកំណើតសត្វខ្លាគឺបែបនេះ កាលពីព្រៃនាយនឹងមានព្រះរាជាមួយអង្គចិត្តចង់រៀនសិលវិជ្ជា នាំភរិយាហោរានិងអាមាត្យ4នាក់ចូលព្រៃដើម្បីរៀនសិលវិជ្ជា ហើយរៀនសិលវិជ្ជាបានចេះសពគ្រប់ ព្រះរាជាក៏នាំគ្នាត្រឡប់ទៅព្រះរាជវាំង ហើយក៏ដើរវាងចុះវាងឡើង ឆាប់អីរកផ្លូវទៅព្រះរាជវាំងអត់បាន វែងក្នុងព្រៃហោរាចាប់ផ្ដើមភ័យដោយសារក្នុងព្រៃអត់មានអីហូប រួចហោរាក៏មានវិចារថាបើយើងនៅបន្តក្នុងព្រៃបែបនេះប្រកាសជាដាច់ពោះស្លាប់ អញ្ចឹងពួកយើងនេះមានសិលវិជ្ជាឆាប់ អញ្ចឹងយើងនាំគ្នាបង្កើតខ្លួនយើងធ្វើជាសត្វខ្លា ពេលដែលស៊ីឆ្អែតកាលណាចាំយើងរកផ្លូវទៅព្រះរាជវាំងវិញ រាជាអត់តោមនិញក៏យល់ស្របនឹងគំនិតនេះ ម្ល៉េះហើយព្រះរាជាក៏ប្រែក្លាយជាខ្លួនខ្លា ចំណែកឯក្បាលនេះណាត្រូវបកគលតួនាទីទៅអគ្គមហេសី ជើងខ្លាដែលដើរជាប់ដីទាំង4ត្រូវបកគលតួនាទីទៅអាមាត្យទាំង4 មានខ្លួនមានក្បាលមានជើង អញ្ចឹងកតុយក៏បកគលតួនាទីទៅឲ្យហោរា ពួកគេក៏បានប្រែកាឡាជាខ្លាបានសម្រេចដើរចាប់សត្វធ្វើជាអាហារ ឆាប់អីពេលខ្លាជាសត្វខ្លា ពួកធុងនឹងលែងប្រាថ្នាចង់ទៅនគរវិញ ក៏សម្រេចចិត្តនៅក្នុងព្រៃរហូតធ្វើជាស្ដេចក្នុងព្រៃ មិនខ្វះអីឆី ចង់ដំរី ចង់ប្រើស ចង់សាយសាយ ម្ល៉េះហើយទើបធ្វើឲ្យផែនដីយើងមានសត្វខ្លាដល់ឥឡូវ អេស្ដាប់យូរយូរទៅដូចជាមិនសូវសម ចឹងរូបខ្ញុំទៅសម្ភាសសត្វខ្លាមើល តើខ្លានឹងកើតមកពីណា អូឥឡូវខ្ញុំបានចម្លើយដែលខ្លាឆ្លើយថាខ្ញុំជាសត្វខ្លាចង់ឲ្យខ្ញុំកើតមកពីណា បើមិនកើតចេញពីម៉ែខ្លា កូនខ្លាម៉ែខ្លាឯងទទួលបានចម្លើយនេះមានអារម្មណ៍យ៉ាងណា កូនខ្លាកើតមកពីមេខ្លា។